សម្រាប់បងប្អូនដែលស្រឡាញ់ brand កាមេរ៉ា VIOFO បាទកាមេរ៉ាដែលថតច្បាស់ខ្លាំងស៊េរីខ្ពស់យើងមាន stock ប្រហែលជានៅសល់ប្រហែល10គ្រាប់ទេបងប្អូនបាទ model នេះគឺបងប្អូនអាចមករកបានជាមួយនឹងកម្រិត lens ថតច្បាស់បាទខាងមុខ 4K HDR ស្នាវិសជំនាន់ទី2ខាងក្រោយគឺ 2K អញ្ចឹងណាហើយបច្ចេកវិទ្យាហ្នឹងគឺមានទាំងមុខទាំងក្រោយការតឡើងយើង free memory 128 G បាទហើយប្រភេទនេះគឺ Wi-Fi 5 GHz បាញ់វីដេអូចូលមកទូរស័ព្ទរបស់យើងបានលឿនក៏មាន accessory សម្រាប់ add time ផងដែរបាទដើម្បីដំណើរការមុខងារមុខងារ parking mode បាទនៅពេលបងប្អូនចតឡានអញ្ចឹងទៅមាន motion detect គឺវាធ្វើការថតទុកនៅក្នុងកាមេរ៉ារបស់យើងណាទោះបីជាពេលដែលយើងចតឡានបាទអញ្ចឹងគឺ brand VIOFO គឺមានគេឈ្មោះល្បីជាក្រុមហ៊ុនមួយដែលធ្វើកាមេរ៉ានាំមុខគេនៅទីផ្សារបរទេសណាប៉ុន្តែនៅស្រុកខ្មែរយើងប្រហែលជាបងប្អូនខ្លះគឺអត់ស្គាល់បាទប៉ុន្តែ brand នេះគឺល្បីបងប្អូនអាចឆែកមើលព័ត៌មាននៅ website ឬមួយក៏ YouTube បាន។